ោះសិនអេងសិនអេងសិនអេងបាទអញ្ជើញមកពីខាងណាដែរអ្នកមីងមកពីមកកំពូលមកកំពូលខេត្តកណ្ដាលចាអ្នកមីងមានបញ្ហាគេដែរវាបាត់ចៅបាត់ចៅឯណោះបាត់ចៅប៉ុន្តែបាត់ឃើញបាត់ឃើញអញ្ចឹងណាហើយផ្លាស់ការងារគ្រប់កន្លែងដល់ផ្លាស់ក្រោយហ្នឹងគេនាំទៅហ្នឹងខ្ញុំសួរថាស្គាល់កន្លែងអត់ថាអត់ស្គាល់ថានៅស្ទឹងមានជ័យលៀងឡាននៅស្ទឹងជ័យចៅបាត់ហើយតាំងវាថាខ្ញុំអត់ស្គាល់ទេស្គាល់តែស្ទឹងជ័យចៅស្រីចៅប្រុសនេះអូចៅស្រីអីស្អាតទៀតលោកអើយក៏អាយុម៉ែនអ្នកមីងអាយុតែ5 10ចូលឆ្នាំថ្មីហ្នឹង5ឆ្នាំទេតែគាត់អសារបៀបអសារដូកាងារចល័តចឹងមែនអ្នកមីងចល័តចឹងតម្លងហើយខ្ញុំចិត្តភ័យចាចិត្តភ័យចៅពួកវាក្មេងវាអត់ដឹងអីផងគាត់ដូចល័តមែនឬក៏គាត់ចេះតែប្រាប់យើងមិនមែនដឹងកន្លែងតកែស្គាល់តកែស្គាល់អីគេប្រាប់ថាដូកែនៅកន្លែងបឹងកក់នោះទៅថាចាញ់ហើយចាញ់តាំងពីថ្ងៃគៀមឯងចាញ់ដោយសារគាត់សុំឈប់ឬក៏គេបិឈប់គាត់អត់ទេសុំឈប់ឈប់ថាទៅស្រុកដល់ខ្ញុំតេសួរចៅខ្ញុំថាអត់ទៅទេនៅពេញហ្នឹងចៅឯងនៅកន្លែងណាថានៅកន្លែងលៀងឡានលៀងលៀងឡានកន្លែងណាថាស្ទឹងជ័យស្ទឹងមានជ័យចាហើយឥឡូវតេតឹងទៅខាងតេតើទូរស័ព្ទអីលេខបានអឺបានប៉ុន្តែខ្ញុំផ្ញើលុយទៅវាចេះតែអត់អត់ដាក់កាតតបមកខ្ញុំវិញណាអូអត់ដាក់ទៅអត់ដាក់ទៅអត់ហ្មងហើយចុះតើគាត់ទៅធ្វើការអញ្ចឹងអ្នកមីងអ្នកគប់កងលុយគាត់វិញចាផ្ញើលុយគាត់ចាយទៀតណាចាផ្ញើនួងចិត្តថាឲ្យចោចៅទុនចិត្តឡប់ទៅវិញអូចាំចៅទៅផ្ទះចៅឡប់ទៅវិញចាចាពូចៅនឹងឈឺផងនិយាយអត់ស្អីដឹងអីទេតាំងពីម្ដាយឲ្យទៅមើលកូនគេនៅទឹកខ្មៅនោះនិយាយឡប់ឡាយរហូតអូខ្ញុំចង់ឲ្យចៅមកនៅមកជួបខ្ញុំបាន4 10ថ្ងៃអីខ្ញុំជួសរោមឲ្យខ្ញុំចាក់ថ្នាំឲ្យវាស្លាស់ខ្លួនខ្លាចចៅទៅខ្លាចចេញដើរទៅពីទៅពីគេធ្វើបាបតាមផ្លូវស្អាតទៅមុខស្អាតតាំង5 10ហ្នឹងចុះចុះអពុកគាត់អីទៅណានោះយាយអពុកក៏ឈួតដែរគាត់ថ្នាំមានខ្ញុំនៅមើលសង្ហៃនេះអូគាត់ស្រឡាញ់បារម្ភពីចៅទទួលចៅអញ្ចឹងទៀតវាចិត្តអត់ដាច់ចាចិត្តអត់ដាច់ខ្ញុំចេះតែមកមកខ្ញុំមកមុនម្ដងហើយតែម្នាក់នោះថាសភាអត់ទាន់ទេអូមើលម៉ោង3ម៉ោង4ហើយខ្ញុំក៏ត្រឡប់ទៅវិញហូបហូបសំលុយទៅបានឡប់មើលសាទៀតហ្នឹងគេផ្លាស់កន្លែងទទួលគេផ្លាស់កន្លែងមកខ្ញុំដាច់ចិត្តមកហ្នឹងជួយឲ្យយុបងខ្ញុំមើលគាត់ជាយាមកិច្ចពីអ្នកទេហ្មងណាយាយគាត់នេះហ្មងដៃគូគាត់មានដៃគូគាត់ហើយមានដៃគូស្រីធ្វើប្រុសអម្នាក់ហ្នឹងស្រីធ្វើប្រុសតែចៅខ្ញុំធ្វើប្រពន្ធបាទបាទតែអ្នកមីងចាញ់ណាចាញ់មកដល់ឥឡូវហ្នឹងអ្នកមីងតែទូរស័ព្ទគាត់ចូលតែនៅតែចូលចុះក៏បងដល់តែអ្នកមីងមកហ្នឹងចង់ឲ្យ ABC ជួយបែបហ្មងឲ្យយបល់តែឲ្យខ្ញុំធ្វើយ៉ាងម៉េចបើគិតបើតែចូលហើយចៅហ្នឹងវាចេះតែខ្លាចគេមិនព្រមឆ្លើយថាខ្ញុំចង់ទៅមិនចង់ទៅនេះចេះតែគិតវារហូតអញ្ចឹងណាខ្លាចខ្លាចបើស្ដាប់ទៅគាត់ធ្វើតែគុំជំនាញនោះធ្វើដៃតែអត់បានសល់លុយអត់ឯងពូមិនដឹងថាប្រាក់អឺមិនមែនថាអីទេអាចថាគាត់នៅក្មេងអញ្ចឹងពួកវាជឿឃើញតាមលីឡាគេចូលចិត្តនៅក្មេងៗអាចថាប្រាក់ខែគាត់ឲ្យគាត់រៀនហ្នឹងឯងតិចតិចជឿស្ដៅដែរលោកគាត់ចំណាយអត់អ្នកមីងអាចដោយសារអ្នកមីងជំទាស់គាត់ឆ្លាញ់គ្នាអញ្ចឹងអត់បានគាត់អត់ដបងជំទាស់ដល់ពេលបែបមុខពេកខ្ញុំបដោយខ្ញុំបដោយឲ្យមកនៅជាមួយខ្ញុំទៅវាថាវាអត់ចូលទេប៉ាវាអញ្ចឹងអត់ឲ្យឃើញមុខទេ
មែនតាខ្ញុំទៀតដែរបើសិនជាគាត់អញ្ចឹងមិញរឿងធូរទ្រូងបន្តិចហ្នឹងហើយមានន័យថាគាត់ក៏ធ្វើការធ្វើអីតែគាត់ថាគាត់ក៏មានដៃគូគាត់ដែរមានដៃគូប៉ុន្តែខ្លាចដៃគូនឹងចិត្តមិនធំហុញទៅឲ្យបាត់ទៅធ្វើម៉េចទៅខ្ញុំខ្លាចចឹងចាយល់ការបារម្ភរបស់គាត់ធម្មតាគាត់ជាចិត្តជាណាព្យាបាលជាយាយជាអីចឹងហ្នឹងចិត្តតែគិតធ្វើបាបចៅខ្លួនឯងចឹងណាតែគាត់ជាចៅគាត់អាចនឹងគិតថាអើគាត់ធំហើយគាត់ឯករាជ្យហើយគាត់ចង់ដឹងហើយលឺហើយគេឆ្លើយថាខ្ញុំដឹងហើយប៉ុន្តែអាចដឹងនឹងវាអត់ព្រមដឹងញាប់មកតបយើងវិញណាចេះតែឲ្យយើងតែរហូតសួរសុខទុក្ខរហូតអូចង់ត្រូវការលុយទាសតែ 100,000 យូរយូរយូរទាម្ដងគាត់អាសាទាអាសាទាញឹកកាមួយខែម្ដងមែនទេមួយខែចង់2ដងឬ3ដងហើយអ្នកមីងចិត្តទៅផ្ដាល់ឲ្យណាអ្នកមីងលក់ដោមែនហ្នឹងហើយធ្វើការអីលក់បានលុយចាយទេចាយតែការលក់ចាយស្រឡាញ់ចាយតែហូតទៅចៅមានតែ2ឯងមានប្អូននៅធ្វើការជាមួយម្ដាយតែម្ដាយហ្នឹងគឺមានប្តីចង់ទៀតណាកូនខ្ញុំវាបែកឆ្នាំអញ្ចឹងធ្វើម៉េចគេមិនយកទៀតកូនមីងប្រុសហ្នឹងតែបែកឆ្នាំហ្នឹងណាចាអូនឯងមើលខ្ញុំមិនចេះថាទេយល់មីងហ្នឹងនិយាយអឺមានវិធីគេណាឥឡូវចេះទៅវិធីមានតែយើងប្រកាសតាមនឹងសិនទៅលោកប្អូនគាត់បានឮបានអីឃើញតាម Facebook ខ្ញុំក៏អត់ស្គាល់ដែរខ្ញុំឈឺដែរហ្នឹងហើយខ្ញុំឈឺដែរប៉ុន្តែទ្រាំស៊ូថាឲ្យចៅវាដឹងខ្លួនអឺឆ្មាតូនចាប៉ិមិនស្ដាប់បើយើងក៏ពឹងស្ដាប់នេះលោកយាយគាត់ឡើងមកហ្នឹងគឺតែមិនគាត់នៅតាក់ទងចៅបងគាត់មែនទេគាត់ក៏ដាស់វេលុយឲ្យអូនំអស់ចៅមើលសុំមើលតិចមើលនេះកុំឲ្យថានេះប្រិមិត្តបើយើងមកសុំតិចសុំស្មាតូនលោកយាយអើយអានេះតាក់ចាប់យាយបងប្អូនឡាញ់គាត់ស្រឡាញ់ចៅអើយបងប្អូនហើយតែយើងនិយាយដាក់មកចៅយាយចាំចាំចាំតែចង់ឲ្យចៅមិនឲ្យចិត្តពេញថាខ្ញុំចង់មើលចៅឲ្យស្វាងតិចតួចចៅនឹងតែនាំត្រូវថ្នាំទេត្រូវថ្នាំទៅលោកយាយគាត់មិនដឹងកំពុងពេញស្រឡាញ់គ្នាតែអញ្ចឹងម៉ាក់យាយចាក់ចូលតិចនេះស្រីធ្វើព្រមអាយុ17ចាបងយើង15ចូលឆ្នាំ15បាទចាយល់យល់ហ្នឹងហើយយល់អីដែរអ្នកមិញមានកាត់ពេលមិនក៏យល់ដូចគេនោះកាត់ដែរចាអញ្ចឹងជាធម្មតាទេលោកយាយចាយណាបើសម្រាប់នេះមានតែយើងចាយណាយើងតអូគាត់មិនលោកយាយតែដាក់ឆ្នាំចុកក្នុងនោះអីរឿយមិនមកវិញចុះយាយថាលោកយាយដាក់ឆ្នាំចុកនៅក្នុងនោះបើកមកឡើងផែអាយាយលេងឥឡូវចេះទៅប្រិមិត្តជួយជុំបន្ថែមប៉ុន្តែអើរូចាស់ចាស់គាត់ស្រឡាញ់ចៅគាត់ស្រឡាញ់អីចឹងហ្នឹងប៉ុន្តែបើសិនជាតាមើលទៅខ្ញុំមិនមកទេមិនមកទេគាត់នេះតែក៏អាគាត់ធ្វើការងារធ្វើអីដែរចឹងហ្នឹងណាតែខ្ញុំថាខ្ញុំស្រមួលហ្នឹងណាស្រមួលហើយចាឲ្យតែបានចៅនៅចិត្តធ្វើអីក៏ធ្វើដែរប៉ុន្តែធ្វើមិនបានមិនបានក៏ទាលុយពីយើងឥឡូវចេះអត់យាយបើសម្រាប់យោបល់ ABC ហ៎លោកយាយហៅលុយបានគាត់តែសំទុកខ្លួនឯងខ្លះទៅហើយតែពេលណាដែលគាត់អត់ខ្យល់គាត់នេះគាត់ត្រឡប់មកវិញដដែលហ្នឹងចាលោកយាយយូរច្រើនណាស់ណាអញ្ចឹងយើងត្រូវសំលុយទុកដល់បីចៅឯងចៅឯង8 6 8ឯងតោះឥឡូវចេះទៅជំរើសដែលសាលាឬក៏គីឡូដូចបច្ចៈអញ្ចឹងចាំវីដេអូនេះទៅផុសក្នុង Facebook ជឿឲ្យ Facebook ហើយ TikTok ព្រោះក្មេងៗគាត់លេង Facebook TikTok ជឿថាអស់ទៅឃើញអញ្ចឹងគាត់ជឿគាត់បានស្ដាប់នៅរឿងរបស់លោកយាយអានឹងគាត់អាចតាក់តើងទៅក៏ចាំអញ្ចឹងណានិយាយចង់និយាយថាឲ្យទៅទាំងពីរឲ្យទៅនៅចិត្តយាយការងារនៅធ្វើក្នុងចិត្តទៅកុំឲ្យយាយគិតគ្រាន់តែខ្លាំងអញ្ចឹងណាចាហើយបើស៊ីបើថាប្រាក់ខែបានតិចតួចទុកខ្លួនឯងទៅស៊ីលើខ្ញុំក៏បានដែរខ្ញុំគិតដល់ប៉ុណ្ណឹងទៀតចាកុំឲ្យថាយើងចាស់ចំណាស់នេះអត់មានក្មេងមើលច្បាច់ដៃច្បាច់ជើងហ្នឹងចាហ្នឹងហើយហ្នឹងហើយលោកយាយចុះដូចបច្ចៈជូនចុះអត់អីទេវីដេអូហ្នឹងគឺដឹងតែផ្ទុះពេញ Facebook ហើយនិង TikTok ហើយលោកយាយណាចាខកគាត់ចឹងមកបាទហ្នឹងហើយនឹងໄວឲ្យចៅគាត់ឃើញប្រិមិត្តណាតែឥឡូវយាយសុំសម្រាកសិនហើយបងប្អូនយើងណាប្រិមិត្តដែលកំពុងតែតាមដានស្ដាប់ពីស្ថានីយ៍វិទ្យុ ABC ណាប្រិមិត្តចាលោកនេះតែគាត់មានដៃបន្តបន្តណា
ហើយថ្នាក់ចុះចាចុះទៅចុះទៅនិយាយយកក្តាស់យកក្តាស់បាទតែប៉ុណ្ណឹងទេលោកយាយណាបាទអីទេលោកយាយយើចាហ្នឹងហើយខំផងថែសុខភាពទៅលោកយាយអត់អីទេហើយមិនបាច់ចាំយើងផុសវីដេអូបន្ថែមនៅក្នុង Facebook Page ហើយសង្ឃឹមថាចៅលោកយាយនឹងបានលឺហើយតើតើលោកយាយហើយក្រុមការងារលេខទូរស័ព្ទគាត់ទេបងប្អូនណាចាអរគុណយើងសុំចាបាយពីលោកយាយចុងក្រោយអីគេលោកយាយចាបាទមកអត់អីលោកយាយមានប្រសាសន៍នៅខាងខាងនោះវិញចាហ្នឹងហើយយើងសុំទៅសម្រាប់លោកដូនសុំលោកយាយណាបាទតើអរគុណច្រើនណាប្រិមិត្តរបស់យើងលោកអ្នកដែលគាត់ត្រូវការទិញនៅផលិតផលសុខភាព ABC ណាអាចតើតើមកបានយើងមានសេវាកម្មដឹកជញ្ជូនដល់គេឋានត្រឹកអាម៉ាត់ទៅគេថាប៉ុណ្ណឹងហៅបាយបងចាំមានអីទៀតមានអីទៅដឹកឲ្យដល់គេថាវីដេអូដល់ល្បីវិញ TikTok ហើយ Facebook ហើយបាទដល់ផ្ទុះថ្មលោកយាយណាបាទតើអរគុណចាលោកអ្នកដែលគាត់ត្រូវការតិចនៅផលិតផលសុខភាព ABC Fiber ដែលផ្សំចេញពីត្រកោផ្លៃឈើ Berry ដែលមានទូរទីជួយលេខសមាជិកពលហើយនឹងការសំណោកកខ្វក់ផ្សេងផ្សេងបានយ៉ាងល្អតែម្ដងប្រិមិត្តរបស់យើងណាបាទចង់ឲ្យមានប៉ះពាល់ដល់សុខភាពពេលប្រិមិត្តឲ្យមានអស់កម្លាំងអីថាអើយតិចញ៉ាំ Fiber ហើយព្រឹមឡើងទៅវើយអីគឺអត់ទេបាត់ជើងតែម្ដងពីរដងអីហ្នឹងបងប្អូនធូពោះហ្នឹងតែថាការបាត់ធម្មតាលីងណាបាទដឹងហើយអញ្ចឹងប្រិមិត្តរបស់យើងដែលគាត់ត្រូវការតិចមកប៉ប20ដុល្លារពីប៉ប40យើងមានហ្វ្រីសេវាកម្មដឹកឲ្យសម្រាប់អ្នកនៅភ្នំពេញណាបាទចា៎ហើយសម្រាប់បងប្អូនក៏អាចជាប់ជាមួយនឹង Spirulina Jelly របស់ ABC ញ៉ាំដើម្បីបង្កប់នៅសារធាតុវីតាមីនរ៉ែធាតុដែលយើងខ្វះទាំងក្នុងរាងកាយយទៅគឺមនុស្សគ្រប់វ័យញ៉ាំបានមកជាពិសេសក្មេងណាអ្នកដែលគាត់មានកូនទុយទុយចង់ឲ្យកូនមានសុខភាពល្អការលូតលាស់ល្អចា៎អាចឲ្យគាត់ញ៉ាំនៅ Spirulina Jelly បានហើយតានេះថាក្មេងចូលចិត្តញ៉ាំព្រោះដោយសារអីយើងបានបន្ថែមនៅសារធាតុស្មៅផ្អែមចូលទៅក្នុងនោះដើម្បីក្មេងចូលចិត្តញ៉ាំមកប្រអប់តម្លៃ15ដុល្លារបងប្អូនយកជាឈុតទៅមួយឈុត40ញ៉ាំបានពេញមួយខែចា៎ Spirulina Jelly ABC ហើយយើងក៏មាននៅថ្នាំដុសថ្មី ABC នឹងឯថ្នាំដុសថ្មី ABC ដែលផ្សំចេញពីរបស់ធម្មជាតិសុទ្ធសុទ្ធមកបែប Organic ចា៎បងប្អូនដកបែបស្ងួតទៅអត្ថប្រយោជន៍របស់ថ្នាំដុសថ្មី ABC គឺចូលទៅជួយសម្លាប់បាក់តេរីអាក្រក់នៅក្នុងមាត់ថ្មីរបស់យើងសំខាន់វាជួយការពារឫសថ្មីរបស់យើងបានទៀតសម្រាប់ថ្នាំដុសថ្មី ABC មួយទីបគឺតម្លៃ5ដុល្លារហើយយើងមាននៅសាប៊ូកក់សក់ ABC សម្រាប់សាប៊ូកក់សក់របស់យើងនេះគឺផ្សំចេញពីការអមតៈអត្ថប្រយោជន៍គឺជួយការពារឫសសក់របស់យើងហើយនឹងជួយពន្យាភាពស្កូវអ្នកដែលគាត់អាចឡើងស្កូវជាប្រចាំបងប្អូនអាចសាក់កក់បានយ៉ាងមែនហើយដោះសក់សាហាវហ្មងនេះសក់គេលូតាមលាបពណ៌ឥឡូវដោះចង់មកតាក់ទៀតតែចាកក់សាប៊ូកក់សក់ ABC ហ្នឹងណាចាំមកដោះទឹកចាសក់ក្រើមនេះគេគេផ្លៃគេជីគាត់ដោះគាត់ដោះវិញធម្មតាតែសក់វាដោះតែមានរោមបាទអូយសបាយឡំមាត់ចាហ្នឹងហើយប្រហែលតែញ៉ាំទៅកក់ទៅមកដោះទៀតកក់បាទតែដោះវាដោះក្រាស់បាទតោះអត់បានឡើយចាសស្វែងសួរកសិ ABC មកដប់តម្លៃ10ដុល្លារនឹងសាប៊ូដុនតា ABC បងប្អូនចំណេញតែមកដុំទៅយើងដោះបានទាំងមុខដោះបានទាំងខ្លួនហ្មងវាជួយសម្រាប់បាក់តេរីក្រក់រក្សាបាក់តេរីល្អនៅលើស្បែកចាំមកដុំ6000អញ្ចឹងបងប្អូនអ្នកគាត់ត្រូវការទិញប្រិមត្តជួយគ្រប់គ្រងផងសម្រាប់ពួកយើងទាំងពីរអ្នកគ្រប់មុខគ្រប់ផលិតផលសុខភាព ABC សម្រាប់លេខលូផលិតផលរបស់គីឡូគឺ0893232324លេខសាឡាបាទលេខសាឡា010499494លេខយើងទាំងពីរអ្នកសិតតែមានសាវភ្ជាប់ Telegram